Ông quên chỗ. Bà, ông nhập cảm tỏ khởi dùm ra cả tệ bí thí hay theo thân ý ông nhập ra. Vì chẳng để dùm ra cho mọt lưu dùm ra xong rồi bỏ. Ở phía kỳ để bàn là thamay ni. Ông nhập ra, chẳng để dùm ra cho mọt lưu dùm ra xong rồi bỏ. Mình thì bị cả phía đây lụng nôn chí. Ông nhập ra tôi tuôn dâu anh ta xa pi. Đây là xin là xong lần đòi thả mình thì bị cả phía đây nôn chí. Nơi khăn ông xong nào xong. อี448ไปตามบทบัญญัติในวิธีนไปตำเปิล3នៅវិធានไปตำเปิล4នៃវិធានផ្ទៃក្នុងហើយនឹងទទួលយកឯកសារបតិចរិកចំនួន2ដែលបានធ្វើឋានៈផ្ទាល់មាត់របស់ភិក្ខុនៅថ្ងៃនេះពាក់ព័ន្ធនឹងសំណើសុំរបស់នួនជាអ៊ីស្លាស់448ចំណែកឯសំណើសុំរបស់នួនជាសូមឲ្យកោះហៅសាក់សី ថ្មីជំរះពញ្ញាការសម្រេចរបស់ខ្លួនរហូតដល់ក្រោយស្ដាប់ទៅខៃកម្មសាក់សីដែលមានរដ្ឋធានាពីទីស៊ីរបស់យូ65ឯសម្អាងហេតុពេញលិញនៃទឹកដីសម្រេចនេះនឹងចេញតាមក្រោយសំណើសុំទី2គឺសំណើសុំរបស់សហមេតិការពីក្តីខៀវសំផនបន្ទាប់ពីបានស្ដាប់សារណាផ្ទាល់មាត់របស់មេតិការពីក្តីខៀវសំផនដែលបានស្នើសុំ ពេលវេលាបន្ថែមក្នុងការតាំងសំណួរដេញដោលទៅកាន់សាក់សីដែលមានរដ្ឋធានាពីទីស៊ីWU1046នឹងបានស្ដាប់ចម្លើយតបនឹងការកត់សម្គាល់របស់ភាគីកាលពីមុននេះអង្គជំរះសម្រេចអនុញ្ញាតឲ្យពេលវេលាបន្ថែមចំនួនកន្លះថ្ងៃសម្រាប់ភាគីទាំងអស់ក្នុងការតាំងសំណួរទៅកាន់សាក់សីពីទីស៊ីWU1046រួចនេះអង្គជំរះនឹងស្ដាប់ទៅខៃកម្មសាក់សីរូបនេះ រយៈពេល1ថ្ងៃកន្លះបានសកម្មភាពនៅថ្ងៃនេះរហូតដល់ពេលសម្រាប់ហើយអង្គមានប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃច័ន្ទទី31ខែតុលាឆ្នាំ2016ចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសកម្មភាពនៅថ្ងៃច័ន្ទដើមសប្ដាហ៍ក្រោយអង្គជំរះនឹងធ្វើសកម្មភាពស្ដាប់ទៅខៃកម្មសាក់សី PTC WU1046ពីគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះហើយបង្កប់ឲ្យអនុរិយអំពីឃុំឃាំងនាំខ្លួនជនជាប់ចោទទាំង2រូបលោកនួនជាននិងលោកខៀវសំផនត្រូវប្រកាសត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអបតកវិញចុះនៅបង្កប់ឲ្យនាំខ្លួនគាត់ទាំង2រូបចូលរួមសកម្មភាពនៅថ្ងៃច័ន្ទទី31ខែតុលាថ្ងៃច័ន្ទដើមសប្ដាហ៍ក្រោយឲ្យបានមុនម៉ោង9ព្រឹកសម្រាប់ចុះ